បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូនៅលើ Channel គ្រប់យ៉ាង YouTube ទាំងអស់គ្នាបាទវិលត្រឡប់មកជួបខ្ញុំបាទសាជាថ្មីទៀតហើយជាមួយនៅវីដេអូចំណេញថ្មីថ្មីជារៀងរាល់ថ្ងៃបាទហើយសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំបានមានចំណេញដឹងថ្មីមួយទៀតដើម្បីយកមកជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងបាទគឺវិធីសាស្ត្រក្នុងការបណ្ដុះកូន Strawberry បាទអញ្ចឹងខ្ញុំបាទធ្លាប់បានធ្វើវីដេអូមួយហើយបាទគឺវិធីសាស្ត្រក្នុងការដាំ Strawberry ណាបាទតែឥឡូវនេះគឺខ្ញុំបានធ្វើវីដេអូមួយទៀតបាទគឺឲ្យពុកម៉ែបានដឹងទាំងអស់គ្នាគឺរបៀបនៃការបណ្ដោះកូនវិញម្ដងបាទហើយចង់ដឹងថាការបណ្ដោះកូនហ្នឹងគេបណ្ដោះដោយអ្វីខ្លះហើយត្រូវពូជហ្នឹងគេយកពីណាអញ្ចឹងបាទសូមតាមដានវីដេអូទាំងអស់គ្នាបាទបាទដែលជាដំបូងឡើយហ្នឹងគឺពុកម៉ែបងប្អូនត្រូវមានរបស់ឧបករណ៍មួយចំនួនជាមុនសិនបាទដែលមានដូចជាធុងស្នោឬក៏កែស្នោឲ្យក៏បានដែរបាទកែទំហំប្រហែលជាទៅតឹងប្រហែលជា5ទៅ6តឹកហើយបដ ாய் ប្រហែលទៅជា75អធិស្ស្រ័យបាទគឺទៅតឹងប្រហែលជា5តឹកហើយបដ ாய் 7តឹកបាទអញ្ចឹងគឺពួកម៉ែបងប្អូនអាចរកទិញធុងស្នោមកពីផ្សារមួយមកបាទធុងស្នោយើងហ្នឹងបាទមិនប្រមាណទេដូចជាខ្ទង់7 8000រៀលទេបាទហើយពុកម៉ែបងប្អូនរកទិញ strawberry បាទទិញផ្លែ strawberry ហ្នឹងពូជអាមើលអាផ្លែណាល្អល្អបាទហើយត្រូវច្បាស់ថាផ្លែដែលគេអត់បាញ់ថ្នាំណាបាទយើងសួរម្ចាស់ចម្ការគេឧទាហរណ៍ពុកម៉ែបងប្អូនទៅទិញផ្លែ strawberry ពីផ្សារអញ្ចឹងពុកម៉ែបងប្អូនអាចសួរថា strawberry ហ្នឹងគេមានបាញ់ថ្នាំឲ្យវារីកផ្លែរីកអីអត់បាទបើសិនជាវារីកឲ្យគេបាញ់ថ្នាំឲ្យរីកផ្លែរីកអីហ្នឹងជួនកាលវាអាចផ្លែ strawberry ហ្នឹងតិចតួចទេនៅពេលណាដែលគេបាញ់ថ្នាំបរិចផ្លែយ៉ាងទៅវាធ្វើឲ្យធំធំយ៉ាងទៅហើយគ្រាប់វាអត់ល្អទេបាទគឺគ្រាប់វាអត់ដោះបាទវាអត់ដោះភាគច្រើនណាបាទវាអាចយើងយកមកដាំមកពេលណាដែលយើងបដោះទៅគឺវាអត់ដោះភាគច្រើនបាទអញ្ចឹងបាទពុកម៉ែបងប្អូនអាចសួរគេទៅបាទហើយយើងទិញផ្លែ strawberry ហ្នឹងមកបន្ទាប់មកគឺពុកម៉ែបងប្អូនបាទយើងរកកូនកបិតអីដែលមុតស្រួយមកបាទឬ cutter ក៏បានដែរបាទយើងអង្គុយឆ្កឹះអាក្របតិចតួចដែលនៅជាប់ពីផ្លែខាងក្រៅហ្នឹងបាទគឺ strawberry គឺវាមានក្របបាទក្របវាហ្នឹងគឺមិនមែនដូចថាក្របស្វាយក្របអីនៅខាងក្នុងទេបាទគឺក្របវានៅខាងក្រៅបាទនៅខាងក្រៅសបកណាបាទអញ្ចឹងក្របវានៅជាមួយសបកនឹងតែម្ដងបាទអញ្ចឹងពួកម៉ែបងប្អូនអាចរកកបិតស្រួយស្រួយឬក៏អីគេមុតស្រួយដើម្បីឆ្កឹះមកបាទឆ្កឹះក្របហ្នឹងទាំងអស់ឲ្យបានច្រើនមកបាទរួចហើយបន្ទាប់មកគឺពួកម៉ែបងប្អូនដាក់ហាលវាបាទយើងដាក់ហាលថ្ងៃវាឲ្យស្ងួតណាបាទឲ្យស្ងួតអាសបកហ្នឹងឲ្យក្រៀមបើមិនជិះពុកម៉ែបងប្អូនថាខ្ជិលចិត្តខ្ជិលអីចឹងពុកម៉ែបងប្អូនអាចចិត្តខ្ជិលឆ្កើណាបាទពុកម៉ែបងប្អូនអាចចិត្តសបក strawberry ហ្នឹងយកទៅអាសបកខាងក្រៅក្រហមហ្នឹងដែលមានជាប់អាក្រក់បុចអុចហ្នឹងបាទយើងយកវាមកដាក់ហាលថ្ងៃស្ងួតមកឲ្យក្រៀមមកវានឹងរុះអាក្រក់ហ្នឹងមកឲ្យយើងយកទៅបដោះបានហើយបាទអញ្ចឹងបើមិនណាពុកម៉ែបងប្អូនខ្ជិលឆ្កើយើងអាចធ្វើវិធីហ្នឹងបានថាក៏ប៉ុន្តែបាទអាធ្វើវិធីហ្នឹងវាអាចឡោយលាយជាមួយនឹងអាក្របអត់ល្អអីចឹងណាបាទបើសិនជាពុកម៉ែបើយល់ល្អតាមកំណត់របស់ខ្ញុំបាទហ្នឹងគឺពុកម៉ែបងប្អូនគួរតែអង្គុយឆ្កឹះវាទៅបាទយើងចង់ដាំយើងចំណាយពេលបន្តិចទៅបាទឧទាហរណ៍ចំណាយពេលមួយថ្ងៃដើម្បីបានពូជវាយកមកដាំអីចឹងទៅបាទពុកម៉ែបងប្អូនអាចអង្គុយឆ្កឹះវាដាក់វានៅលើចានឬក៏អីមួយបានអីមួយក៏បានដែរបាទដើម្បីកុំឲ្យវាត្រូវមានឧទាហរណ៍ជាតិប្រៃជាតិអីចឹងណាបាទព្រោះអីអាសិនជាយើងឲ្យវាត្រូវនៅជាតិប្រៃជាតិអីចឹងវាអាចធ្វើឲ្យ strawberry របស់យើងហ្នឹងវាអត់ដោះបានល្អទេបាទហ្នឹងហើយហើយបាទបន្តមកទៀតហ្នឹងគឺពុកម៉ែបងប្អូនត្រូវមានក្រដាស់ជូតមាត់បាទក្រដាស់ជូតមាត់ម្ដុំមកបាទហើយនឹងទឹកសុទ្ធបាទដបទឹកសុទ្ធដបទឹកសុទ្ធអាធំណាបាទយើងដាក់ទឹកសុទ្ធមកដបមកបាទឬក៏ដបអាដបបើសិនជាពុកម៉ែបងប្អូនមានលុយអាចទិញអាដបសម្រាប់បាញ់ថ្នាំណាបាញ់ទៅចេញផ្សែងឲ្យវាសើមឧទាហរណ៍អាហ្នឹងគេសម្រាប់សោយផ្កាស្រោចពេលព្រឹកទីទួយបាទដបហ្នឹងដូចជា12,000ទេបាទពុកម៉ែបងប្អូនអាចទិញអាហ្នឹងមួយមកក៏បានឬក៏ពុកម៉ែបងប្អូនមានអាដប surprise សម្រាប់បាញ់ណាបាទតែកុំឲ្យមានជាតិក្លិនក្អូបក្លិនអីចឹងណាអាសម្រាប់បាញ់ឲ្យចេញទៅវាថាជាតិទឹកវាបាយចេញជាផ្សែងអីចឹងណាបាទកុំឲ្យវាថាយើងយកមកឧទាហរណ៍បើសិនជាពុកម៉ែបងប្អូនប្រាក់ដបទឹកសុទ្ធអាធំហ្នឹងយើងជួសគម្របវាឲ្យទូចបាទយើងយកមកជុលចាក់អាកន្លែងពីក្បាលពីគម្របដបវានឹងចាក់តែ6ឬក៏2ទៅបានហើយបាទហ្នឹងបើសិនជាយើងអត់ចង់ចំណាយលុយបាទយើងអាចចាក់ឲ្យវាធ្លុះពីប្រឡោះប៉ិនចុងមកជុលមករួចហើយយើងច្បាច់មើលទៅមានមមថាវាអាចបាញ់ទឹកគេមកឆ្វាយទូចទូចណាបាទគឺយើងអាចប្រើបានហើយបន្ទាប់មកគឺពុកម៉ែបងប្អូនបន្ទាប់ពីពុកម៉ែបងប្អូនហាលក្របស្ទឹបរីនឹងស្ងួតអស់បាទអញ្ចឹងពុកម៉ែបងប្អូនអាចយកវាមកដាក់នៅលើក្រដាសជូតមាត់បាទក្រដាសជូតមាត់យើងហ្នឹងយើងអាចដាក់លើហ្នឹងឬក៏ពុកម៉ែបងប្អូនមានកណាត់អីក៏បានដែរកណាត់សយើងធម្មតាឬក៏កណាត់អីក៏បានដែរកុំឲ្យច្បាស់ថាកណាត់ហ្នឹងអត់មានជាតិ
ប្រៃជាតិអីជាតិខ្លាញ់ជាតិអីចឹងណាបាទយើងយកវាដាក់លើហ្នឹងក៏បានរួចហើយយើងស្រោចទឹកបាទគឺអាដបទឹកដែលថាខ្ញុំបាទបាញ់ជម្រាបជូនបងប្អូនបងប្អូនពីខាងលើហ្នឹងគឺអាដបដែលថាយើងបាញ់ឆ្នាំបាញ់អាមិនមែនបាញ់ឆ្នាំគឺបាញ់ឲ្យវាមានជាតិផ្សែងឲ្យវាដើម្បីឲ្យវាសើមអួតអួតហ្នឹងឬក៏ពុកម៉ែបងប្អូនអាចចោះអាដបទឹកសុទ្ធហ្នឹងមកយើងបាញ់ឲ្យវាសើមអួតអួតមកបាទបន្ទាប់មកទៀតពុកម៉ែបងប្អូនយកវាទៅដាក់នៅក្នុងទូទឹកកកបាទបើសិនជាមានទូទឹកកកយើងអាចដាក់ទូទឹកកកតែបើសិនជាអត់មានទូទឹកកកអីទេយើងដាក់ក្នុងចានហើយឬយើងយកវាទៅ class C បាទយើងយក class C ទឹកកកណាបាទរយៈពេល24ម៉ោងសិនបាទពួកអី strawberry វាត្រូវការកាសធាតុជាដើម្បីវានឹងឆាប់ផ្ដើមលូតដោះលូតលាស់បាទនឹងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាក្រុងភ្នំពេញអីគឺគាត់ជាមានទូទឹកកកអីបាទអញ្ចឹងគឺពុកម៉ែបងប្អូនអាចយកទៅ class C class C ទូទឹកកកណាបាទ class C វាត្រជាក់បើសិនជាយើងនៅតាមសុខសាន្តជនបទទេគឺពុកម៉ែបងប្អូនអាចយកទៅអាចយកវាទៅដាក់ class C ទឹកកកបាទក៏ប៉ុន្តែមិនឲ្យត្រូវទឹកទេបាទគឺយើងដាក់ចានដាក់ចានដូចយើងចំហុយត្រីអញ្ចឹងយើងដាក់ចានហើយយើងដាក់ទឹកកកពីក្រោមហើយយើងដាក់ចាននឹងដាក់កណាត់ឬក៏កដាស់ដែលយើងខ្ចប់ក្របវានឹងយើងបាញ់ទឹកឲ្យសើមអួតអួតនេះយើងដាក់ពីលើនឹងទៅបាទយើងគ្របវាឲ្យជិតបាទហ្នឹងហើយរយៈពេល24ម៉ោងបាទបន្ទាប់ពីរយៈពេល24ម៉ោងមកគឺពុកម៉ែបងប្អូនអាចយកក្របនឹងយកមកបដោះបាទបដោះនៅក្នុងធុងស្នោដែលយើងបានត្រៀមនឹងបាទយើងអាចអាធុងស្នោនឹងគឺពុកម៉ែបងប្អូនអាចរោដីបាទដីដីដែលមានជីជាតិល្អដូចជាដីមានលាយជីកំប៉ុស្តអីចឹងណាបាទហើយដីដែលមានជីកំប៉ុស្តហ្នឹងបើសិនជានៅតាមបណ្ដាទីក្រុងភ្នំពេញគឺពុកម៉ែអត់មានប្រអីពិបាកក្នុងការរកទេបាទគឺពុកម៉ែបងប្អូនអាចរកទិញបាននៅតាមកន្លែងគេលក់ផ្កាលក់អីចឹងណាបាទព្រោះអីនៅតាមកន្លែងគេលក់ផ្កាលក់អីហ្នឹងគាត់ជានមានដីជីកំប៉ុស្តហ្នឹងយើងសួរគេថាបងខ្ញុំត្រូវការទិញដីដែលមានជាតិជីដើម្បីយកទៅដាំ strawberry ឬក៏យកដាំផ្កាដាំអីហ្នឹងមកបាទអញ្ចឹងគឺគេប្រកាសជាឲ្យដីហ្នឹងមកឲ្យបាទហើយដីហ្នឹងគឺមានជាតិលាយជាតិអាចកូលាយជាតិដីជីខ្ជុងកាមបាទលាយជាតិខ្ជុងកាមក្នុងដីយើងធម្មតាបាទអញ្ចឹងវាអាចធ្វើឲ្យដីហ្នឹងវាមានជាតិជីឬជាតិផូស្វាតអីឬជាតិដែលផ្លែ strawberry នឹងត្រូវការអញ្ចឹងណាបាទអញ្ចឹងគឺល្អមែនទែនបាទហើយបើសិនជានៅតាមបណ្ដាទីស្រុកក្រៅចំការគឺពុកម៉ែបងប្អូនអាចធ្វើដល់ខ្លួនឯងបានបាទយើងអាចទិញអង្ការពីរោងចក្របាទអធិស្ឋានគឺអាចទិញអង្ការនៅពីរោងម៉ាស៊ីនបាទមិនមែនរោងចក្រទេរោងម៉ាស៊ីនកែស្រូវណាយើងអាចទិញអង្ការមួយការុងមកដូចជាប្រហែល1000ទេបាទហើយយើងយកមកដុតតាបាទដុតមកហើយបាទបើសិនជាពុកម៉ែបងប្អូនចង់ដឹងច្បាស់ពីរបៀបធ្វើជីកំប៉ុស្តហ្នឹងពុកម៉ែបងប្អូនអាចចូលទៅមើលវីដេអូរបស់ខ្ញុំបាទខ្ញុំបាទនឹងដាក់ link នៅក្នុង description នៃវីដេអូហ្នឹងបាទដើម្បីឲ្យពុកម៉ែបងប្អូនចេះធ្វើនៅជីកំប៉ុស្តហ្នឹងទៀតបាទអញ្ចឹងយើងអត់និយាយអីច្រើនទេរបៀបនៃការធ្វើដីហ្នឹងបាទយើងបកមកចូលមកដល់ការបដោះហើយយើងវិញបាទអញ្ចឹងបន្ទាប់ពីយើងដាក់វា class C ហើយយើងយកវាមកបដោះបាទយើងបដោះក្នុងហ្នឹងហើយយើងដាក់ឲ្យវាត្រូវពលឺថ្ងៃគ្រប់គ្រាន់ណាបាទកុំឲ្យដាក់ត្រូវហាលថ្ងៃបាទមិនមែនថាភាកច្រើនពុកម៉ែបងប្អូនមួយចំនួនគាត់តែងតែយកច្រឡំបាទយកច្រឡំថាដាក់ត្រូវពលឺថ្ងៃហ្នឹងគឺយើងយកទៅដាក់ហាលថ្ងៃបណ្ដោយបាទភាកច្រើនគឺអញ្ចឹងបាទគឺខ្ញុំបាទធ្លាប់ឃើញអញ្ចឹងណាបាទបាទគឺអញ្ចឹងសុំឲ្យច្បាស់កន្លែងហ្នឹងគឺមិនមែនដាក់ត្រូវហាលថ្ងៃទេបាទគឺពុកម៉ែបងប្អូនយកវាទៅត្រូវយកវាទៅដាក់នៅកន្លែងដែលមានពលឺថ្ងៃចូលគ្រប់គ្រាន់ណាឧទាហរណ៍នៅតាមក្បែរអញ្ចឹងផ្ទះអីដែលមានពលឺថ្ងៃឧទាហរណ៍ព្រលឹមឡើងថាវាមានពលឺថ្ងៃជះចូលបាទពេលថ្ងៃឡើងវាផុតវាមានម្លប់មានអីចឹងទៅបាទហ្នឹងហើយបាទអញ្ចឹងបន្ទាប់ពីមួយអាទិត្យក្រោយមកគឺវានឹងចាប់ផ្ដើមរីកលូតលាស់ហើយវាចាប់ផ្ដើមដុះបាទអញ្ចឹង strawberry គឺវាត្រូវការអាកាសធាតុត្រជាក់ខ្លាំងមែនទែនណាបាទអញ្ចឹងពេលណាដែលពុកម៉ែបងប្អូនចាប់ផ្ដើមបដោះវាគឺយើងស្រោចទឹកវាឲ្យជោគដីនឹងមកបាទជោគដីដែលមានជីអង្កាមជីអីហ្នឹងណានេះជីអង្កាមបាទចង់និយាយថាជីអង្កាមមិនមែនជីស្ងោយណាបាទគឺដីដែលមានលាយជាតិអង្កាមអញ្ចឹងណាបាទហ្នឹងហើយយើងអាចស្រោចទឹកវាជោគមកស្រោចតែមួយថ្ងៃម្ដងបានហើយបាទនៅពេលដែលយើងបដោះហ្នឹងបាទយើងកុំឲ្យវាស្រោចទឹកដល់ជោគជាប់ពេកបើមិនជីយើងស្រោចទឹកជោគជាប់ពេកវាអាចធ្វើឲ្យលួយក្របវាអត់ដោះទេបាទអញ្ចឹងយើងស្រោចពេលតែពេលល្ងាចម្ដងតែម្ដងតែម្ដងទៅពេលល្ងាចតែប៉ុណ្ណោះបាទអញ្ចឹងយើងស្រោចតែម្ដងពេលល្ងាចមកហើយបន្ទាប់មកទៀតហ្នឹងបាទគឺពុកម៉ែបងប្អូនត្រូវតាមដានមើលវាខ្លាចលោវាមានសម្អាតមានអីមកស៊ីអញ្ចឹងណាបាទអញ្ចឹងបន្ទាប់ពេលពីបរិហាជាតិមកទឹកទៅ15ថ្ងៃបាទផ្សឹង strawberry យើងវាចាប់ផ្ដើមរីកលូតលាស់ហើយវាចាប់ផ្ដើមធំអញ្ចឹងពុកម៉ែបងប្អូនអាចយកវាទៅដាក់នៅក្នុងកន្ទោងបាទកន្ទោងឧទាហរណ៍បើសិនជាពុកម៉ែបងប្អូនមានលុយយើងអាចទិញអាចានអាកែវគេដាក់អីគេគេដាក់ទឹកបំពៅណាបាទកែវមួយពាន់ហ្នឹងយើងអាចទិញអាហ្នឹងមកយើងដាក់លីដីលីអីដាក់ក្នុងហ្នឹងយើងប្របាយកូនវាដាក់មួយកែវពីរដើមមួយកែវពីរដើមមកដើម្បីឲ្យវាដោះឧទាហរណ៍បើសិនជាយើងដាក់មួយដើមខ្លាចលុយវាងាប់វាអីចឹងទៅបាទអញ្ចឹងយើងដាក់មួយកែវពីរដើមមួយកែវពីរដើមមកយើងយកវាទៅដាក់នៅក្នុងម្លប់ហើយមួយថ្ងៃស្រោចទឹកពីរដងពេលព្រឹកហើយនឹងពេលល្ងាចបាទហ្នឹងនៅពេលដែលវាដោះបន្ទាប់ពីកន្លះខែអីចឹងណាបាទអញ្ចឹងនៅពេលដែលវាដោះផុតពីកន្លះខែមកគឺពុកម៉ែបងប្អូនត្រូវស្រោចទឹកមួយថ្ងៃពីរដងបាទគឺពេលព្រឹកហើយនឹងពេលល្ងាចបាទ
ហើយរយៈពេលទៅ30ថ្ងៃបាទ20 20ឧទាហរណ៍កន្លះខែទៅ30ថ្ងៃបាទអញ្ចឹងយើងអាចមើលទៅថា strawberry របស់យើងនឹងវាចាប់ដើមរីកលូតលាស់ពីប្រមាណហើយបាទឧទាហរណ៍បើសិនជាវារីកលូតលាស់ធំហើយគឺពុកម៉ែបងប្អូនអាចយកវាប្របាយវាទៅដាំនៅតាមរណ្ដៅដែលយើងដាំហ្នឹងក៏បានឬក៏ពុកម៉ែបងប្អូនត្រូវចាំថាចេះអា strawberry ហ្នឹងគឺវាត្រូវការរងខ្ពស់បាទយើងធ្វើរងវាខ្ពស់មកឬហើយនៅពេលយើងជីកប្រឡោះកឡុកកឡុកមួយមកនៅពេលណាដែលយើងត្រូវការដាំយើងដាក់ដាំទៅពេលណាវារីកមែកទៅវាផ្លែវាគឺវាផ្លែធ្លាក់ទៅក្រោមបាទអញ្ចឹងត្រូវមានចោទឹកមានចោអីអញ្ចឹងណាបាទធ្វើរងធ្វើអីអញ្ចឹងទៅបាទហ្នឹងហើយហើយបើសិនជាចង់ច្បាស់នៅការដាំហ្នឹងគឺពុកម៉ែបងប្អូនអាចចូលទៅមើលវីដេអូរបស់ខ្ញុំបាទអាចាស់នោះបានបាទគឺខ្ញុំបាននឹងដាក់ link ឲ្យមើលបាទហើយយ៉េហ្នឹងហើយហើយបន្ទាប់ពីយើងបដោះយើងប្របាយវាបានហើយគឺមានតែប៉ុណ្្នឹងឯងបាទគឺយើងអាចត្រងចាំវាដើម្បីបានផលចឹងយើងថែទាំដាក់ជីដាក់អីចឹងទៅបាទហើយត្រូវចាំថាឧទាហរណ៍បើសិនជាពុកម៉ែបងប្អូនចង់ដាំ strawberry អញ្ចឹងគឺពុកម៉ែបងប្អូនគួរតែដាំនៅពេលរយៈពេលខែ10និងតាប់ចាប់ពីរំឡងខែ10រហូតដល់ខែ3បាទព្រោះអីខែហ្នឹងវាត្រជាក់បាទខែ10 11 12ខែ1ខែ2ខែ3បាទបើសិនជាយើងដាំពីខែ1ទៅជួនកាលខែ2ខែ3ហ្នឹងវាអាចក្តៅព្រោះអីអាកាសធាតុប្រទេសកម្ពុជាយើងវាអាចផ្លាស់ប្ដូរទៅតាមនឹងចឹងណាបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានផលច្រើនគួរតែដាំនៅពេលរំឡងពេលដែលវាត្រជាក់បាទខែដែលយើងត្រជាក់ណាបាទអញ្ចឹងគឺបានផលច្រើនហ្នឹងហើយបាទហើយវីដេអូនឹងគឺមានតែប៉ុណ្្នឹងឯងបាទអរគុណចំពោះការតាមដានទស្សនាទាំងអស់គ្នាជាចុងក្រោយកុំភ្លេចជួយចុច like ចុច share ហើយ subscribe channel របស់ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃបន្តទៀតបាទបើសិនជាមានចម្ងល់អីឬក៏ពុកម៉ែបងប្អូនស្ដាប់អត់តាំងកន្លែងណាពុកម៉ែបងប្អូនអាចចូលទៅមើលក្នុង description នៃវីដេអូនឹងទៅបាទខ្ញុំបាននឹងដាក់សរសេរជាភាសាខ្មែរនិងជាភាសាអង់គ្លេសដើម្បីរាយរាប់ដល់ពុកម៉ែបងប្អូនទៀតអញ្ចឹងណាបាទហើយបើសិនជាពុកម៉ែបងប្អូនចង់ដឹងឲ្យកាន់តែច្បាស់ពុកម៉ែបងប្អូនអាចចូលទៅមើលនៅក្នុង website របស់ខ្ញុំបាននៅក្នុង free blogger របស់ខ្ញុំបានទៅខ្ញុំបាននឹងដាក់ link នៅក្នុងហ្នឹងបាទគឺនៅក្នុងហ្នឹងគឺមានវីដេអូពីកសិកម្មពីអីអីច្រើនមែនទែនបាទហ្នឹងគឺយើងអាចអានបានអញ្ចឹងណាបាទហើយបើសិនជាពុកម៉ែបងប្អូនខ្ជិលហាំងខ្ជិលអានខ្ជិលអីអញ្ចឹងយើងអាចបាទយើងបើកវីដេអូនឹងចោលហើយយើងស្ដាប់មើលទៅបាទហើយខ្ញុំបាននឹងរាយរាប់ឲ្យអស់លំអិតពីការធ្វើដំណាំផ្សេងផ្សេងបាទនឹងហើយសូមអរគុណសូមជម្រាបលាទាំងអស់គ្នាបាទសន្យានឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ